ចូលសំបាយសំបាយសំបាយឃើញទៅមុខតាមនោះក៏បានចូលតាមនេះក៏បានអត់ទេបានដាក់អធិប្បាយទេអូចឹងមានមកវិញក្រុមសិលាមិនអីយើងអឺថតតិចមើលបងឯងនេះបាត់យូរនេះអឺបាត់មិនលេងមិនដែរជួបនេះសោះចូល YouTube ទៀតណានេះដាក់ទៅនេះចាំឆែកមើលទៅយ៉ាងតាញ៉ាំបាយសិនណាចាឆែកសាក់មើលណាតិចទួចច្រើនតិចក៏ដាក់ទ្របបាតដុល្លារទ្របបាតដុល្លារទ្របពោះទ្របបាតដុល្លារឲ្យម្ដងណាខ្ញុំមកដើរអីណាអាយខាប់អីទៅមកតាមរបស់ទ្របបាតដុល្លារបាទនេះរញ៉ាំនំយ៉ាងតោះកូនទីទីអញ្ចឹងអញ្ចឹងហើយស្រីនេះថត់អស់នៅកន្លែងថត់គោវត្តនៅថត់ទៅខាងនោះបានមកជុំហើយគាត់គោវត្តគោវត្តមានថត់នៅរូបហ្នឹងណារូបថត់តាអូខេថត់តាប៉ុន្តែដល់នំផ្លែគោខ្លៃយើងដាក់នោះខ្លៃនោះមិនតែបានទៅឃើញគោវត្តគេឃើញគោវត្តជាការជាការជាការយើងជាការអ្នកមើលទៅថាចំពោះនេះថតពីស្រុកខ្មែរបើឃើញគោវត្តខ្ញុំនិយាយទៅខ្ញុំនិយាយទៅឲ្យគ្នានិយាយដាក់ YouTube មិនវិញនិយាយទៅគាត់នេះអានេះអានេះអត់ថតយើងទេថតទៅនោះវិញយ៉ាងអើមកគេអូខេអរគុណច្រើនអរគុណអរគុណអើទៅបាយមាត់មកហើយមកធ្វើបន់យកទៀនទៅផងបងបើយើងអត់ញ៉ាំអត់បានទៀននោះទេមកឲ្យបាយមាត់ទៅតិចជួចពួកខ្ញុំក៏មិនបញ្ញាប់អីចេញមកនេះបោលទៅទិញបរិយបន្តិចតារាម៉ាអូតារាបោលទៅបរិយរាម៉ាអត់បាយថោកទេអើទូថ្លៃតិច DK DK all DK ប្រហែលលុយប្រហែលមកសងមកសង44អូ DK all DK នេះទៅមកសង30ទេហេតែលោកវាខុសគ្នាDK DK មកបៀនបៀនគ្នាទេអញ្ចឹងបាទបើជក់បើអាមួយស្អែអាមួយស្អែគេមួយទៅតា22ទេអញ្ចឹងអូមកនេះមកកាន់ខ្ញុំនោះពេលតិចបានទេចុះខ្ញុំចេញវិញទៅខ្ញុំខៀលទៅផ្ទះខ្ញុំខុសតាម48ទៅ12%តិចមិនបានអីមិនបានគេតិចតិចណាគេមិនផុតវាអាកញ្ចក់5តបអើហ៎បាទបាទទៅចឹងតែដោះដួលនេះខ្ញុំឯងហើយចូលបាយមួយម៉ាត់សិនបានទៅនេះលោកឆាន់បាយហើយអាយទឹកបាយអីអើអូមើលណាឡាបេបៀមកនេះមកអូខេនេះដូចខ្លួនឯងញ៉ាំបាយហើយលោកឆាន់ហើយដល់វេនយើងម្ដងនេះអស់ទៅចាំគូខាងនេះនំចុកខ្ញុំតែតែខ្លះតែក្នុងអានេះជូបបាយនេះបាយក្នុងថតមកហូបតិចថតមកហូបតិចថតជាប់តិចតិចថតជាប់មនុស្សថតមកហូបបានក៏ថតមនុស្សអីតាទាំងអស់នេះតាអ្នកដួសទាំងអីហ្នឹងតែថតមកហូបហើយជាប់ជាប់មនុស្សទៀតហ្នឹងតាមថតដល់
Tất cả mọi người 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 mọi bạn đang bán hơi lâu hộp luôn anh nó từ cuối khán á cuối khán á từ khán á tàu đai lâu á đua đai lâu bạn đang lâu theo anh